បាទសួស្តីបងប្អូនទាំងអស់គ្នាឆ្លៀតឱកាសក្នុងថ្ងៃឈប់សម្រាកនាំគ្នាមកដើរលេងនៅភ្នំទឹកកកនៃប្រទេសញូហ្សេឡង់ប៉ុន្តែសោកស្ដាយនៅខែនេះដែរអត់ទាន់មានទឹកកកធ្លាក់ខ្លាំងទេមានតិចតួចហើយបើតាមសួរអ្នកនៅនឹងទៅគេប្រាប់ថាតតែចុងខែ5ឬក៏ដើមខែ6ទើបមានទឹកកកធ្លាក់ខ្លាំង ជាក់ស្ដែងឥឡូវនេះពេលដែលខ្ញុំមកហ្នឹងបើនិយាយរឿងអាកាសធាតុវិញគឺត្រជាក់ត្រជាក់ខ្លាំងសម្រាប់ខ្ញុំដោយសារតែយើងជនជាតិអាស៊ីទើបតែមករស់នៅខាងនេះអត់ទាន់ស៊ាំនឹងអាកាសធាតុប៉ុន្តែបើសិនជាជនជាតិគេវិញគេស្លៀកខោជើងខ្លីពាក់អាវធម្មតាអញ្ចឹងណាគេស៊ាំនឹងអាកាសធាតុហើយជនជាតិគេហ្នឹងគេចូលចិត្តហាត់ប្រាណណា ហើយឥឡូវយើងងាកមកមើលទេសភាពនៅលើកំពូលភ្នំមើលទៅខាងក្រោមទេសភាពស្រស់ស្អាតណាព្រៃឈើគេខៀវស្រងាត់មកមកបៃតងខៀវស្រងាត់ស្អាតហើយនៅនេះសម្បូរលក្ខណៈថាភ្នំហើយជ្រោះជ្រៅជ្រៅដែរហ្នឹងលើកទី1បានមកដល់ភ្នំតកកនេះកាលពីមុនមុនធ្វើដំណើរកម្សាន្តផ្សងព្រេងឡើងភ្នំដែរប៉ុន្តែមិនមែនលក្ខណៈភ្នំតកកខ្ពស់ចេះទេពីមុនលក្ខណៈដើរតាមភ្នំមានព្រៃធំធំព្រៃឈើស្ដុកអីចឹងណាហើយនេះយើងមើលពីចម្ងាយទៅឃើញកន្លែងវាលពណ៌រៀងលឿងទុំហ្នឹងណាគឺកន្លែងគេលក់ហាងមានហាងកាហ្វេហាងភេសជ្ជៈអីចឹងសម្រាប់យើងឈប់សម្រាកហើយបើតាមសួរអ្នកដែលថប់ទៅគេថាខាងលើហ្នឹងពេលដែលធ្លាក់ទឹកកកគេមានក្តារជិះស្គីអីចឹងណាតាមការស្ដាប់គាត់បរិយាយមកតំណងសប្បាយហើយនៅនេះដែរភ្ញៀវទេសចរមកលេងក៏មិនសូវច្រើនដែរនេះបើឡានដែលខ្ញុំឃើញនៅលើពីគ្រឿងនេះបែបជាឡានក្រុមការងាររបស់គេបានគេអនុញ្ញាតឲ្យឡើងមកប៉ុន្តែបើសិនជាឡានភ្ញៀវទេសចរធម្មតាគេឲ្យចតនៅខាងក្រោមហើយដើរឡើងមកលើហើយខាងមុខខ្ញុំនេះដែរដែលខ្ញុំដើរឆ្ពោះទៅហ្នឹងកន្លែងគេមានកថកខ្សែរឆ្លងពីភ្នំមួយមកភ្នំមួយអញ្ចឹងណានេះដែរនេះយើងមើលថងឯនេះគឺជ្រោះមកទៅរៀងខ្ពស់ជ្រៅអត់ហ៊ានឈរក្បែរខ្លាចដែរហ្នឹងណាតោះឥឡូវយើងបន្តដំណើរទៅមុខទៀតដល់វាត្រូវឆ្លងស្ពានវែងណាឆ្លងពីភ្នំមកខាងទៅភ្នំមកខាងឆ្លងកាត់ជ្រោះហើយអស់ពេលដែលឆ្លងហ្នឹងមានអារម្មណ៍ភ័យដែរបើហ៊ានមើលទៅក្រោមនេះហ៊ានមើលទៅក្លែកមើលឆ្វេងស្ដាំប៉ុន្តែមិនហ៊ានក្លែកទៅខាងក្រោមព្រោះអីវាជ្រៅគួចខ្លាចមែនតើហើយទៅតាមផ្លូវដើរទៅកាន់ស្ពានហ្នឹងផ្លូវគេផ្លូវលំតូចមកល្មមមកអាចមនុស្សពីរនាក់ជិះគ្នារួចនេះយើងមើលពីចម្ងាយទៅឃើញស្ពាននឹងធ្វើឆ្លងកាត់ភ្នំមួយទៅភ្នំមួយហើយនេះមើលទៅឃើញខាងក្រោមហ្នឹងជ្រោះនឹងជ្រៅដែរសម្រាប់ខ្ញុំផ្ទាល់លើកទី1ដើរឆ្លងកាត់ស្ពានខ្ពស់ហើយស្ពានហ្នឹងអ្វីដែលគួររន្ធត់ហ្នឹងគឺវាយល់ស្ពានហ្នឹងលក្ខណៈរឿងយល់ប៉ុន្តែមិនយល់ខ្លាំងទេមិនដំបូងអត់សូវភ័យមកនេះនៅពេលដែលដើរទៅមានគេចាប់ដើមយើងយល់ធ្វើអារម្មណ៍រៀងចាប់ផ្ដើមកដុកក្ដួលរៀងតក់ស្លុតដែរហ្នឹងប៉ុន្តែយ៉ាងណាក៏ធ្វើអារម្មណ៍ឲ្យហៅថាធម្មតាឡើងវិញមិនតក់ស្លុតអញ្ចឹងណាជាក់ស្ដែងទៅ នៅតែហ៊ានលួចថតទៅខាងក្រោមចង់ដឹងចង់ដឹងចឹងទៅចេះតែក្រឡេកមើលក្រោមតិចតិចដែរមិនថាអត់ទេនេះនៅពេលដើរនេះមើលទៅខាងក្រោមហ្នឹងធ្លាក់អាប់ឡើងឡើងសោះបោះហ្មងអ្នកខាងមុខខ្ញុំហ្នឹងគាត់ភ័យយោនៅពេលដែលគាត់ភ័យហ្នឹងគាត់ព្យាយាមដាក់ដៃតោងទៅថងខាងហើយគាត់ភ្លេចដើរតែគាត់ភ័យខ្លាំងពេកហើយចំណែកខ្ញុំនេះភ័យដែរប៉ុន្តែចង់មើលចង់ដឹងអំពីជម្រៅថាវាជ្រៅប៉ុណ្ណាហើយនៅពេលដែលដើរឆ្លងស្ពានយល់លើកទី1នេះមានអារម្មណ៍ថារំភើបមួយយ៉ាងភ័យភ័យខ្លាចម្យ៉ាងហើយប៉ុណ្ណឹងហើយប៉ុន្តែនៅឆ្លៀតឲ្យគេជួយថតវីដេអូឲ្យដើម្បីយកទស្សនវិជ្ជាដើរជាក់ស្ដែងលើស្ពានហើយនេះកន្លែងដែលខ្ញុំមកដល់នេះគឺជាទីតាំងដែលគេធ្វើទីលានមួយសម្រាប់ឲ្យគេជិះស្គីជិះផ្ទាំងក្តារលើស្គីកអីចឹងណាហើយផ្ទះនៅលើហ្នឹងគឺគេលក់ជាអាហារសម្រន់ក៏ដូចជាភេសជ្ជៈអីចឹងព្រោះថាជាក់ស្ដែងទៅគេមិនអនុញ្ញាតឲ្យយើងនាំយកអាហារមកច្រើនញ៉ាំលើហ្នឹងឯងនាំឲ្យហៅថាប៉ះពាល់ដល់បរិស្ថានគេណាគេខ្លាញ់បរិស្ថានអញ្ចឹងគ្រាន់តែគេអនុញ្ញាតឲ្យយើងមានដូចជាអាហារសម្រន់តិចតួចមានថាអត់ទេមានអាហារសម្រន់តិចតួចក៏ដូចជាភេសជ្ជៈអីដែលយើងអាចកាន់មកតិចតួចណាព្រោះឯនេះគេមានលក់ភេសជ្ជៈកាហ្វេអីលើហ្នឹងសម្រាប់ឲ្យយើងទាំងអស់គ្នាអាចទិញបរិភោគបានអញ្ចឹងណាហើយសម្រាប់ខ្ញុំដែរនៅពេលដែលមកដល់ទីកន្លែងហ្នឹងឈរលេងមើលទេសភាពតិចកើតបានមកទូធំដែរហើយមើលទៅរៀងអាកាសធាតុរៀងត្រជាក់ប៉ុន្តែបើសិនជាមានស្គីទឹកកកសម្រាប់ឲ្យជិះលេងចេះតែជិះដើម្បីឲ្យកម្ដៅសាច់ដុំអីចឹងណាពេលដែលអត់មានអញ្ចឹងក៏សម្រាប់នាំគ្នាត្រឡប់ទៅផ្ទះវិញព្រោះថានៅពេលល្ងាចមានកម្រងត្រូវទៅស្ទូចត្រីព្រោះថ្ងៃចុងសប្តាហ៍អញ្ចឹងចេះតែដើរលេងកម្សាន្តអារម្មណ៍ឲ្យហៅថាបំបត្តិការនឿយហត់នៅពេលដែលយើងធ្វើការអស់រយៈពេលមួយសប្តាហ៍អញ្ចឹងណានេះនៅពេលដែលត្រឡប់មកវិញនេះលែងមានអារម្មណ៍ខ្លាចហើយអញ្ចឹងទៅចាប់ផ្ដើមព្យាយាមថតទេសភាពដោយអត់មានអារម្មណ៍តក់ស្លុតពេលឡើងមកឯងនៅតាមផ្លូវហ្នឹងអ្នកនៅខាងមុខខ្លះគាត់ភ័យអញ្ចឹងគាត់សូវហ៊ានដើរទៅលឿននេះគាត់ចាំគ្នានេះពេលយើងចុះវិញអញ្ចឹងថតពីលើមកខ្ពស់មែនតើណាមើលខាងក្រៅខ្ពស់មែនតើប៉ុន្តែនៅពេលមើលនៅក្នុងកាមេរ៉ាចេះអត់សូវដឹងខ្ពស់ប៉ុន្មាននេះបើសិនជាមើលនៅខាងក្រៅខ្ពស់យើងតក់ស្លុតដែរនេះនៅមានភ្ញៀវទេសចរឡើងទៅបន្តគ្នាឥឡូវមកដល់ទីតាំងឡាននេះធ្វើដំណើរទៅវិញហើយឥឡូវនេះនៅពេលល្ងាចមកដល់ទីតាំងស្ទូចត្រីម្ដងនៅក្បែរនឹងផែអ្នកខ្លះទៅគេមានអបរមានទូកផ្ទាល់ខ្លួនអញ្ចឹងគេដាក់ស្តោងឡានយកមកជិះលេងកម្សាន្តអញ្ចឹងទៅអ្នកខ្លះទៅគេមកអង្គុយលំហែឬក៏រត់ហាត់ប្រាណចំណែកខ្ញុំនាំគ្នាមកស្ទូចត្រីលេងប៉ុន្តែទៅនេះគេស្ទូចមានតាមទំហំមានតាមកម្រិតដែលគេអនុញ្ញាតឲ្យស្ទូចមិន មិនចេះតែស្ទូចយកបានទេណាជាពិសេសគឺថាប៉ៅហឺប៉ៅហឺហ្នឹងគេមានទំហំឲ្យយកបើយើងអត់ដឹងទំហំអីទេចេះតែយកហ្នឹងគេផាកពិន័យអស់ច្រើនច្រើនណាបើយកល្អបើសិនជាមានឱកាសមកស្ទូចអីហ្នឹងយើងព្យាយាមមើលផ្លាកសញ្ញាដែលគេអនុញ្ញាតឲ្យយកត្រីទំហំប៉ុណ្ណាឬក៏ប៉ៅហឺទំហំប៉ុណ្ណាប៉ុន្តែខ្ញុំអត់យកទេខ្ញុំមកស្ទូចតែត្រីហើយនឹងក្តាមព្រោះយើងងាយស្រួលមើលទំហំដឹងទំហំខ្លាចគេផាកវិន័យដែរហើយនៅក្នុងធុងនេះគឺជាសមិទ្ធផលក្តាមនិងត្រីដែលពួកខ្ញុំស្ទូចបានអញ្ចឹងណាហើយវីដេអូក៏សូមចប់តែត្រឹមហ្នឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូពីដើមរហូតដល់ចប់សូមអរគុណ។